្រីស៊ូប្រាប់បណ្ដាជនឲ្យប្រយ័ត្ននឹងពួកបណ្ឌិតខាងវិន័យបណ្ដាជនជាច្រើនចូលចិត្តស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវណាស់ព្រះអង្គមានព្រះបន្ទូលបង្រៀនគេថាចូលប្រយ័ត្ននឹងពួកបណ្ឌិតខាងវិន័យឲ្យមែនទែនអ្នកទាំងនោះចូលចិត្តពាក់អាវវែងដើរចុះដើរឡើងហើយចូលចិត្តឲ្យគេអោនកាយគោរពនៅតាមផ្សារព្រមទាំងរើសកន្លែងអង្គុយមុខគេក្នុងសាលាប្រជុំនឹងចូលចិត្តកន្លែងកិត្តិយសនៅពេលជប់លៀងគេតែងនាំគ្នាឆោបោកយកទ្រព្យសម្បត្តិរបស់ស្ត្រីមេម៉ាយដោយធ្វើរឹកជាសោតធោះយ៉ាងយូរអ្នកទាំងនេះនឹងត្រូវទទួលទោសយ៉ាងធ្ងន់បំផុតជាមិនខានព្រះយេស៊ូវគង់នៅមុខហឹបដងវាយព្រះអង្គតតមើលរបៀបដែលបណ្ដាជនយកប្រាក់មកដាក់ក្នុងហឹបនោះអ្នកមានច្រើនអ្នកដាក់ប្រាក់ជាច្រើនមានស្ត្រីមេម៉ាយក្រីក្រម្នាក់មកដល់នាងយកប្រាក់2សេនជាចំនួនដ៏តិចតួចបំផុតដាក់ក្នុងហឹបដងវាយនោះដែរព្រះយេស៊ូវត្រាស់ហៅពួកសាវកមកហើយមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាបានដឹងច្បាស់ថាស្ត្រីមេម៉ាយក្រីក្រនេះបានដាក់ប្រាក់ក្នុងហឹបច្រើនជាងគេទាំងអស់ត្បិតពួកអ្នកទាំងនោះយកប្រាក់សំណល់របស់ខ្លួនមកដាក់រីឯស្ត្រីមេម៉ាយនេះវិញទោះបីនាងក្រីក្រយ៉ាងណាក៏ដោយក៏នាងបានយកប្រាក់ដែលនាងត្រូវការជាចាំបាច់មកដាក់ដែរគឺប្រាក់ទាំងប៉ុន្មានដែលនាងមានសម្រាប់ចិញ្ចឹមជីវិត